巅峰只得我再回望我，如何挨过风浪？混沌里我逃过，现实世界能忘记梦，回忆盼望里落。从未曾愿望过，从未曾幸福过，谁要如我强者的手里无快乐？从未曾入睡过，从未曾被释放，谁悔恨过，谁可背负更多？回头只得路和我，无人会再看。Anh thưa anh là tin đi. À thế, khi ông ngừng chăng ngó rồi mà mới cướp từ tì tới. Mấy cái căn tủ sập khi ông. Mấy nick cứ bị lon lư khi ông rồi bự đại có giàu mà mới tới. Đằng sau hai khi ông thầm thót nơi bờ đất mình sẽ đằng cho bà tụt lót bao màn thì xâm tôi xong lục bình. Ê, hai đại ban chỉ lục, khai bà lom chỉ màn tín bao cơ hội để chơi. ព្រមនីរ៉ាឆែលដោយសារតែរឿងវិនសិននាងមិនសប្បាយចិត្តខ្ញុំចង់មកលួងនាងអញកុំគិតស្មុគស្មាញពីលោកមានកំណត់បែបនេះមិនក៏នឹកឃើញវិធីនេះមកលួងលោមរ៉ាឆែលទៅវិញខ្ញុំនឹងរ៉ាឆែលជាមិត្តច្រើនឆ្នាំហើយហេតុនេះទើបខ្ញុំជួយនាងអញមើលពេលនេះចុះមិនបាច់ទៅជួបគ្រូប៉ាត់ចិត្តសាស្ត្រទីបំផុតក៏ទុកវិនសិនទៅម្ល៉េះអាយប៉ុន្តែមនុស្សដូចជារ៉ាឆែលពិតជាជាប់ចិត្តខ្លាំងណាស់ខ្ញុំគិតថាកុំកុហកយូរពេកខ្ញុំគិតថាឈប់មករនីហើយជាការល្អណាស់ពួកគេចាំឯនៅខាងក្រៅត្រូវបើអញ្ចឹងខ្ញុំចេញទៅក្រៅសិនមិនរំខានលោកទេខ្លាំងណាមិញនេះមានមិត្តប្រុសមានស្រាផឹកក៏បានញ៉ាំសាច់ឯខ្ញុំវិញណាស្អីក៏អត់ដែរនៅជួយមើលកូនឯងទៀតក៏មិនអាចជួបមិត្តប្រុសខ្លួនដឹងថាឯងនឹងមិត្តប្រុសស្និទ្ធស្នាលគ្នាណាយ៉ាងច្រើនប៉ាវឯងញ៉ាំឆ្ងាញ់មកម្ដងបានទេអញ្ចឹងទៅផ្សំខ្លះអាឡូតាវៃយ៉ាងមិនដែរត្រីហើយបាត់មែនទេមិនក៏បងដឹងខ្ញុំកំពុងតែផឹកតែខ្ញុំសម្រេចចិត្តទៅព្យាបាលនៅអាមេរិកប្រហែលជាមួយរយៈពេលវែងយើងមិនអាចនិយាយគ្នាទៀតទេមួយរយៈនេះអរគុណនាងណាស់ដែលគាំទ្រខ្ញុំផ្ដល់កម្លាំងចិត្តដល់ខ្ញុំសង្ឃឹមថាថ្ងៃក្រោយនាងអាចរស់នៅយ៉ាងរឹងប៉ឹងបំផុតខ្ញុំអាចជួយនាងពីចម្ងាយលីហើយលីហើយថែរក្សាខ្លួនសប្បាយចិត្តណាស់លោកអត់បបបងអត់តែមានចំណុចចិត្តខ្ញុំជឿថាហាត់ផែចម្លែកអាចកាត់មានប៉ាត់មែនមិនអាចនិយាយជាមួយលោកដូចមិនដាច់ចិត្តតែខ្ញុំសង្ឃឹមថាមានថ្ងៃមួយក្រោយពេលលោកជាបានសះស្បើយដល់ពេលនោះលោកអាចប្រាប់ខ្ញុំជីវភាពលោកនៅអាមេរិកយ៉ាងម៉េចណាស់គ្នាចឹងចុះលីហើយ
ែនហើយស្អែកអូនដាស់បងឲ្យក្រោកអូខេចាំនិយាយឲ្យបាយបាយមកកែធ្វើមុខកញ្ញាអញ្ចឹងម៉ាធីនថាគាត់សម្រាប់ចិត្តទៅជាបាសណាអាមេរិកអាចតាក់ទងជាមួយខ្ញុំសិនខ្ញុំមិនដឹងទេមករំពេចស្រាប់តែយល់ថាបាត់បង់មិត្តភក្តិម្នាក់ដែលស្គាល់ចិត្តគ្នាមិនធ្លាប់ឃើញមុខក៏អាចស្គាល់ចិត្តគ្នាដែរម៉ាធីនក្រែងដូចជា Facebook ជាមនុស្សអរូបីហ៎មិនមែនទេខ្ញុំនឹងគាត់ជាចំពោះក្របអានតែយល់ចិត្តច្រើនអូខ្ញុំពិតជាមិនយល់សោះมันបានឃើញមុខក៏ប៉ះมันបានសំវ័រឯងចំណាយពេលយកចិត្តជាមួយអ្នកចិត្តខាងនោះល្អជាងឥឡូវឯងកំពុងតែមានស្នាមផ្អែមល្ហែមឯងមិនដឹងអីច្រើននោះទេខ្ញុំពិតជាមិនយល់ឯងមែនឯងត្រូវក្តាប់ពេលវេលាឲ្យជាប់ឥឡូវសាច់ខ្ចីល្ហកត្រូវប៉ាន់ណាខកឱកាសល្អទៅច្បាស់ជាស្ដាយក្រោយហើយទើបតែចាំបញ្ចូលរួចសាស្ត្រាចារ្យវៃឲ្យលបងសម្រាប់បានច្រើនខ្ញុំចង់ដែរបានយូរតិចយ៉ាងម៉េចហើយនៅព្រួយពីរឿងដែររីងគូនោះប្រតិះឃើញលបងនោះមែនទេខ្ញុំខ្លាចតែវាដឹងថាជាទូរស័ព្ទរបស់វិនសិនមិនអាចទៅ3ឆ្នាំម្នាក់រឿងដែលគ្មាននរណាសង្ស័យអ្មេចនឹងអាចឲ្យវាទាយស្រួលនោះម្យ៉ាងវិញទៀតចុះឈ្មោះប្រើទូរស័ព្ទនេះនៅកាណាដាគាត់តែគ្មានចំណុចខ្សោយនោះទេសង្ឃឹមចឹងតែចុះតាមពិតទៅរឿងមួយនេះគួរតែបញ្ចប់ត្រឹមនេះដែរអញជួយសើបពីឈិនយ៉ុងថាងឲ្យខ្ញុំនៅមានចំណុចខ្សោយអីខ្លះបាទមុនពេលខ្ញុំទៅខ្ញុំត្រូវតែជួយមិននេះទាត់ឧបសគ្គទាំងអស់ចោលតម្លៃបានភាគហ៊ុនមិនសើតាយធ្លាក់ចុះដែលយើងសន្យាក្នុងកិច្ចសន្យាតាមខសន្យានោះខ្ញុំមានសិទ្ធិស្នើសុំឲ្យលោកលក់ទ្រព្យសម្បត្តិក្រុមហ៊ុនខ្លះមកសុំបំណងនិយាយរួមទៅលោកចង់ឲ្យខ្ញុំលក់ឯកសិទ្ធិ7ខែ7អឹមចោលមិនបាច់ពីគ្រូគ្នាគេងយើងត្រូវការលុយសងបំណុលផលិតផលនេះដាច់ខាតជួយមិនសើតាយយើងឲ្យខ្ញុំសងបំណុលចង់ឲ្យខ្ញុំលក់ចំណែកសំខាន់បំផុតមិននឹងអាចនិយាយត្រូវគ្នាទៅខ្ញុំមិនអាចភាពទីតែយើងមានយោបល់អីអាចទៅរួចទៅឥឡូវយើងគ្មានទុនគ្រប់គ្រាន់សម្រាប់ផលិតពេញកំហឹងទេក៏គ្មានធនាគារណាគេជួយប្រមូលទុនឲ្យយើងដែរអូខេយ៉ាបើសិនជាឯងយល់ថា797ជាឆ្នាំទឹកស័ក្តិសិទ្ធិមែនគួរតែបិទបន្ទប់ពិសោធន៍លក់វាចោលទៅអានេះជាមធ្យោបាយគ្មានមធ្យោបាយមានរបស់ថ្មីតែគ្មានលុយជំរុញចេញបន្តែចង់ចំណាយលុយចាស់ទៅពិសោធន៍របស់ថ្មីនិយាយទៅមិនរួចទេគ្មានផលិតផលថ្មីអាចត្រូវគេបោះបង់ខ្ញុំសួរឯងបងជឿថាងឯងនៅសុកសុកស្រាប់តែបិទចោលផ្នែកស្រ័យជឿតើទៅរួចទេថាងមិននឹងអាចដូចគ្នាក្រុមហ៊ុនរឿងមមហេរាយបន្ធូរល្អប្រសើរឯងចង់ជួយមិនសតាយត្រូវមើលមើលមិនសតាយដែលអាចព្យាបាលទេអះក្នុងនាមខ្ញុំត្រូវគេពឹងពាក់ខ្ញុំចង់ឲ្យក្រុមហ៊ុនបានល្អទេនិយាយរួមទៅវិធីពីរនេះមិនអាចជួយមិនសតាយសៃមនខ្ញុំគិតថាបើនិយាយតទៅទៀតថ្ងៃនេះអត់មានលទ្ធផលទេលោកទុកពេលឲ្យខ្ញុំខ្លះខ្ញុំច្បាស់ជាផ្ដាល់ចម្លើយឲ្យលោកយ៉ាងពេញចិត្តបើជើងថ្ងៃនេះប៉ណ្ដឹងចុះណាសប្ដាក្រោយចាប់និយាយគ្នាទៀតសង្ឃឹមថាលើកក្រោយមានជួបបាយចុះណាThank you.
បងយកមិនហើយវល់ខ្លាំងណាស់តើរសាត្រាចារុវិញទៅបានណលចោអាឬសាត្រាចារវិញថាលោកមានចំណូលចិត្តចំពោះឋានប្រជាមហារាជថ្មីដែលយើងស្រាវជ្រាវចង់ជួយដល់យើងទេខ្ញុំជួយលោកដោយសន្តិចិត្តប៉ុន្តែសំទោសខ្ញុំមានលក្ខខណ្ឌមួយគឺអ្វីដែរខ្ញុំសង្ឃឹមថាខ្ញុំអាចសាឡបងឋានថ្មីរបស់ពូលួនតែឋានយើងទៅប្រសាឡបងទៅលើសัตว์នៅអាមេរិកគឺមានប្រសិទ្ធភាពប៉ុន្តែនៅមិនទាន់បានសាឡបងលើខ្លួនមនុស្សតែប៉ុណ្ណោះឯងតើធ្វើម៉េចហាក់នេះទើបសាក់មើលមិនទីខ្ញុំជឿថាលោកសាស្ត្រាចារ្យវ័យប្រាប់ពីសភាពរបស់ខ្ញុំឲ្យលោកដឹងហើយខ្ញុំមិនមិនចង់រស់ដល់អាយុ100ទេគ្រាន់តែសង្ឃឹមថាពេលវេលាខ្ញុំបានវែងបន្តិចសម្រាប់បេសកកម្មខ្ញុំដែលមិនទាន់សម្រេចលោកគ្រូពេទ្យលីខ្ញុំសង្ឃឹមថាលោកនឹងអាចជួយដល់ខ្ញុំខ្ញុំសូមវល់លោកអោះរឿងមួយនេះខ្ញុំត្រូវធ្វើដោយសម្ងាត់ឆ្នាំយើងមួយប្រភេទនេះគឺបានបន្តយការជួយចាប់ដល់មហារាជនាំមកឲ្យលោកខ្ញុំក៏មិនអាចផ្ដល់កម្រិតច្រើនដល់លោកអាចឲ្យលោកតែ3មជុលម្ដងប្រើ1មជុលក៏មិនអាចបន្តចាក់បន្ត48ម៉ោងដែរហើយទីតាំងចាក់នោះយល់ល្អនៅសាច់ដុំត្រង់ផ្លូវយើងសម្រេចហើយអាយកសាពូគេផ្ញើមកខ្ញុំមើលរួចហើយអត់មានអ្នកសាសំទីខាងនោះខំព្យាយាមណាស់នេះជាបញ្ជីឈ្មោះទី3ហើយនាងទុកថាខ្ញុំមឹងមាត់ក៏ដោយមានចិត្តអាក្រក់ក៏ដោយប៉ុណ្ណឹងបានទីណាចុះស្អែកខ្ញុំតាមទូរស័ព្ទពូគេវិញណែណែណែបន្ទាន់តាមបន្ទាន់តែត្រូវរកអ្នកសាសំបន្តិចខ្ញុំដឹងហើយលោកនៅមានអ្វីត្រូវការខ្ញុំជួយទៀតទេអស់ហើយនាងសម្រេចចុះនៅក្រៅតែត្រូវការសម្រាប់ស្អែកម៉ោង10បើកអង្គប្រជុំក្រុមនាយកអូខេលោកបាយបាយថ្មីថ្មីនេះក្រុមហ៊ុនយើងខាត់បងផ្ទួនផ្ទួនធ្វើឲ្យបានភៀកហ៊ុនយើងធ្លាក់ចុះពួកគេបានបាត់បង់ចំណឿចិត្តមកលើយើងទាំងស្រុងហេតុនេះទោះជាយ៉ាងណាក៏យើងមានការដោះស្រាយជាមួយពួកគេដែរតាមពិតរឿងនេះគួរឲ្យអ្នកណាទទួលខុសត្រូវទទួលខុសត្រូវស្អីសភាពបន្ទាន់គឺត្រូវតែលក់អីនោះយកមកសងបំណុលគេទៅលោកបងថាងលើកមុនខ្ញុំប្រាប់ថាខ្ញុំមិនលក់ទេបើគិតថាកិច្ចប្រជុំថ្ងៃនេះអត់មានតកតងនឹងលោកបងទេលោកបងអាចទៅផ្ទះសម្រាប់បានឯក្រដល់ចោករោគគេទទួលកំហុសទេក៏រោគទៅ
អើលោកមុនតាំងពីពណ៌អាវអីនោះខ្ញុំជំទាស់ចដាច់ខាតឥឡូវនេះធ្វើឲ្យច្បុកច្បល់រោដណ្ដាមមកទទួលខុសត្រូវហ៎ខ្ញុំយល់ថាទូកមួយដើរខុសទិសដៅអ្នកដែលជាប់តាក់ទងគឺអ្នកបើកបោអ្នកបើកបោទទួលខុសត្រូវចុះអ្នកបើកបោមិនសើតាយើងគឺនៅណាទៅទីនេះគឺឯងក្នុងនាមអញជា CEO មិនអាចចាប់គ្រោះភ័យនៅក្នុងទីផ្សារបាននួមពួកយើងដើរខុសទិសដៅបណ្ដាក់ទុនដូច្នេះឯងគួរទទួលខុសត្រូវធំបំផុតខ្ញុំមិនយល់ថាមានកំហុសនោះទេចាប់ដើមឡើយខ្ញុំខំប្រឹងប្រែងធ្វើការឯងហើយខំប្រឹងប្រែងមិនដំណឹងមានលទ្ធភាពទេឯងចូលរួមយូរណាស់ហើយខ្ញុំមើលមិនដឹងថាឯងមានស្នាដៃលេចធ្លោអ្វីទេមុននេះខ្ញុំឲ្យឯងស៊ើបមើលពីរឿងផ្លាកលេខនោះមានបញ្ហាដល់ណាទៅហើយឯងមិនទាន់បានរាយការណ៍ឲ្យខ្ញុំបូករួមទាំងពោអៅរៀបការកំហុសរបស់ឯងវិភាគធីសៀឯងលាឈប់ដោយខ្លួនឯងបានទេថ្ងៃនេះគឺឯងមករកខ្ញុំឲ្យជួយដល់ឯងឥឡូវក្រុមហ៊ុនកើតមានបញ្ហាឲ្យចង់ផ្ទុះខ្ញុំលោកចៅអាលីខ្លួនណាមានការមតិទៅមកយឺតយ៉ាវមិនអីទេគប់ជូនល្អធីសៀឯងមានបញ្ហាខាងផ្លូវច្បាប់និយាយជាមួយនឹងមេកទៅលោកចៅអាបើចឹងខ្ញុំចេញទៅចាត់ចែងសិនម្ដងនេះគឺខ្ញុំខុសខ្ញុំទទួល TC ធ្វើជានាយកប្រតិបត្តិខុសខ្ញុំរៀបចំអញ្ចឹងអ្នកទាំងអស់គ្នាមានយោបល់អីទេមានទេអើគ្មានទេមានទេឡូឥឡូវយើងគួរតែរកអ្នកជាប់ជំរឹះផ្សេងដើម្បីទទួលការងារនាយកប្រតិបត្តិនេះប៉ុន្តែម្នាក់នោះត្រូវតែយល់ពីកិច្ចការរបស់ក្រុមហ៊ុនដំណើរការយ៉ាងម៉េចណាមួយត្រូវតែមានឯកទេសផ្នែកតេតងខាងក្រៅខ្ញុំផ្ដល់យោបល់ចាងវាងផ្នែកគម្រោងផាន់សៀវជាកាន់តំណែងនេះអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចផាន់សៀវជាស្អីគេនេះអាចទៅរួចទៀតវាមកមកសតាយើងគឺមិនយូរប្រមាណនោះទេត្បិតតែវាចូលមកមិនបានយូរតែសមត្ថភាពរបស់វាជឿថាអស់លោកដែលធ្លាប់ប្រជុំមកនោះច្បាស់ជាយល់ច្បាស់ខ្ញុំមានជំនឿចិត្តលើវាខ្ញុំជឿថារឿងកាលឡើងនៅក្នុងក្រុមហ៊ុនថ្មីថ្មីនេះក្រៅពីនាយកប្រតិបត្តិទទួលខុសត្រូវឯគីងជាប្រធានក្រុមហ៊ុនចាំបាច់ទទួលខុសត្រូវដែរទេខ្ញុំក៏គិតឃើញចឹងដែរហើយនេះហើយខ្ញុំផ្ដល់យោបល់ដកគីងចេញពីតំណែងប្រធានទៅអស់លោកយល់ឃើញយ៉ាងម៉េចអូខ្ញុំយល់ស្របអស់លោកយល់ឃើញយ៉ាងម៉េចហ្នឹងបើអ្នកទាំងអស់គ្នាយល់ថាធ្វើអញ្ចឹងត្រឹមត្រូវខ្ញុំសុខចិត្តទទួលចាប់ពីថ្ងៃនេះទៅខ្ញុំមិនមិនជាប្រធានមិនសើតាយទីក្រុមហ៊ុនដូចជាពូអត់ក្បាលមិនដែរខ្ញុំផ្ដល់យោបល់ឲ្យលបងហ្វាន់កាត់តំណែងប្រធាននេះអរគុណអ្នកទាំងអស់គ្នាលើកស្ទួយហើយតែខ្ញុំមានអាយុច្រើនហើយមិនចង់ហត់នឿយពេកទេដូច្នេះភារៈដ៏ធំនេះគួរតែរកលអមនុស្សស័ក្តិសមនេះលបងហ្វាន់ណាលបងដាក់ខ្លួនពេកហើយមនុស្សនៅក្នុងនឹងទាំងអស់ខ្ញុំមើលសពអស់ហើយអ្នកអាចទទួលខុសត្រូវបាននោះគឺមានតែលបងនេះលបងថាមើលរំលងមនុស្សម្នាក់ហើយមនុស្សសាសំពិតប្រកបគឺមិននេះខ្ញុំមិនខ្ញុំយល់ថាមិននេះសាសំខ្ញុំយល់ស្រុកខ្ញុំជំទាស់បាចុះចេញកូនឡើងលែនឲ្យកូនឪទៅពីអ្នកលាអស់ចិត្តបងថាងយើងធ្វើនេះមិនមែនរឿងលុយកាក់ទេយើងរស់អ្នកធ្វើប្រធានតាក់ទងស្អីនឹងលបងឪកូនឯងលាអស់ចិត្តទៅបាទជាអ្នករល់គ្នាគ្មានយោបល់យើងឆ្លងរឿងនេះទៅមនីគឺប្រធានថ្មីលោកអ៊ីវ៉ាន់អាយហ៊ានលេងខ្ញុំមកក្បាច់នៅកណ្ដាលចម្ងងមនុស្សផងហ
ឯងឈ្មោះលីលីអីនៅសុកសុកឯងឲ្យស្រីចក្រៃនោះកាន់តម្ដែងជាប្រធានឯងដឹងថាជក់ជីលីងតាមវិជាពីក្រោយនេះខ្ញុំស្ដាប់តាមឯងទៀតច្បាស់ជាអសន់ហើយឲ្យនិយាយស្អីទៅឯស្មារខ្ញុំមិនដឹងហើយមុនពេលមកស៊ឺតៃត្រូវគេបិទឃ្លាំងចោលក៏លក់បានភៀកហ៊ុនមកស៊ឺតៃចោលអស់ចំណេញកប់កដោនទៅទិញកដោនថ្មីឯងរកខ្ញុំអសហការតាពុតគឺគេចំណេញពីខ្ញុំខ្ញុំនៅរវល់ឯងទេឯងស្មារតែខ្ញុំគួតឯងឯងមិនចាំបាននិយាយក្រោយនេះខ្ញុំនឹងឯងគ្មានអីគួតនិយាយទេបានហើយក្រោយពេលមិនស៊ឺតៃប្រកល់ឲ្យឯងហើយឈប់សិនខ្ញុំធ្វើជានាយកប្រតិបត្តិចឹងឯងយ៉ាងម៉េចគ្មានជំនឿចិត្តដែរមិនមែនទេវាដូចជាលឿនពេកមិនទាន់អាចសម្រេចបានទេពួកឯងជាមនុស្សដែលខ្ញុំទុកចិត្តបំផុតកុំឲ្យខ្ញុំខកចិត្តណាប៉ុន្តែមុននឹងមិនក៏មិនពិគ្រោះជាមួយខ្ញុំសិនឡើងតំណែងត្រូវពិគ្រោះដែរកាលឯងចូលធ្វើការខ្ញុំប្រាប់ឯងហាញ់តាមិនសឹកតៃច្បាស់ជាអាចធ្វើឲ្យឯងពេញចិត្តដែលឯងមានចរិតចង់ប្រកួតប្រជែងនៅចាំទីឡោះខ្ញុំទទួលការប្រកួតប្រជែងនេះខ្ញុំមិនចំតរេងគោកាន់អំណាចនយោបាយទេតែខ្ញុំព្រួយពីខ្លួនឯងធ្វើជាប្រធានច្រើនជាងប៉ះមិនព្រួយចិត្តផងកូនព្រួយស្អីប៉ាត់មិនហើយអ្នកជួបបានរៀបចំឲ្យខ្ញុំនឹងរេងគោធ្វើដាច់ស្វែងស្ដាប់ឯងមាននៅទីនេះគ្មានអ្វីធ្វើឲ្យនាងតតទេលោកប៉ាក្រំតឲ្យខ្ញុំធ្វើបំណោះអសន្នសិនតែប៉ាបានគិតឃើញកាត់តំណែងប្រធានយ៉ាងម៉េចវិញមែនទេមិនបានគិតមិននេះបានឃើញហាញ់តានយោបាយណាក៏គ្រប់ត្រកូនដែរប្រឹងធ្វើការទៅចំណាយប៉ាខំប្រឹងប្រែងច្រើនឆ្នាំមកហើយឲ្យប៉ាសម្រាប់ខ្លះបានទីអូខេនាំគ្នាធ្វើការទៅអូខេស៊ីវិនជួយកត់ទុកឲ្យខ្ញុំនៅហាងបាយហ្វុងហៅស្អែងនេះខ្ញុំត្រូវទៅញ៉ាំបាយជាមួយនឹងអើកូនរបស់ហ្វានចាអរគុណអើកូនពីរអ្នកមានចិត្តលេសល្បិចដល់ត្រូវសៅគូតវាយជុលក្រុងហើយដូរអ្នកដឹកនាំលោកបងថាជប់ខងទៅខ្ញុំអាចចាត់ការពួកគេមិនខានចាត់ការចាត់ការយ៉ាងម៉េចទៅចាត់ការលឺមេឃវាពីរអ្នករួមគ្នាជាមួយស្រីចង្រៃបង្ខំឲ្យខ្ញុំខ្ទាតចេញខ្ញុំនៅមិនសតៃមិននឹងឈោជើងជាប់ទៅនៅមានស្រីចង្រៃនោះទៀតខ្ញុំគ្រាន់តែជីស្មានតូចតាចនៅក្នុងផ្នែកមួយលទ្ធភាពខ្ញុំមានកម្រិតមានគ្រួតទេលួចស្ដាប់ក៏គួរតែចេះដឹងដែរតោះមត់អើណែសំទោសសំទោសសំទោសយ៉ាមីជួយចេញមុខជួយស្រីស្រស់ខ្ញុំជាតកែឯងមែននាងទេឯងទទួលលុយខ្ញុំត្រូវតែធ្វើការឲ្យខ្ញុំផងណែលោកបងថាខ្ញុំខុសហើយខ្ញុំមិនត្រូវហើយអមីក៏ថាមិនត្រូវខ្ញុំត្រូវតែឯងមិនឈឺស្លាប់ហើយឯងចង់ខ្លាំងយ៉ាមីក្រៅពីតាមចេញតាមចូលឯងនៅចេះស្អីទៀតសូរីលោកអំលឺទៀតអូយពិបាកបន្ទោសឯងណាស់លឹងងងពីកំណើតព្រមនឹងខិតប៉ិនកប្លៃលីមែនអ្នកដែលអាចជួយដល់ខ្ញុំស្លាប់បាត់ទៅហើយអ្នកជួយខ្ញុំមិនបាននៅឈរចំពោះមុខខ្ញុំទើសមុខទើសមុខលោកបងថាមានកូនចាយច្រើនម្លឹងខ្ញុំស្មោះត្រង់បំផុតណានេះមិនមែនស្មោះត្រង់ទេនេះគឺគ្មានបានកាខ្ញុំគ្មានបានកាមែនខ្ញុំដឹងខ្ញុំមិនអាចប្រៀបនឹងលបងហៅបានទេនិយាយសាហាវស្អីណានាអនុញ្ញាតឲ្យឯងនិយាយពាក្យសាហាវនេះឯងចាត់ទុកយើងជាស្អីអើសំតោផងលោកឈៀនសំតោសំតោទៅតាអុយ
ប៉ាក្រោយពីលោកប៉ាទៅបាត់ខ្ញុំមិនដែលសប្បាយចិត្តខ្លាំងដូចជាពេលថ្មីថ្មីនេះទេក្រៅពីលោកប៉ាទីបំផុតក៏មានមនុស្សម្នាក់ធ្វើឲ្យខ្ញុំយល់ថារស់នៅតរទៀតនាងអំពុលទុកធ្វើតាមចិត្តប៉ុន្តែជាមនុស្សត្រង់បរិសុទ្ធលោចំពោះគេលើក្រោយនាំនាងមកជួបប៉ាមិនយល់បញ្ឆាប់ទេអញ្ចឹងចាត់ទុកថាបញ្ជួបបញ្ឆាប់ឯប៉ាខ្ញុំចាំប្រៀបអង្គនិយោហើយណាលោកពូលាខ្លួនណាមកឲ្យធូបទៅលោកប៉ាពិសារប្រៀបអង្គទៅលោកពូរីករាយគូកំណើតអរគុណអាយមលេងប៉ាខ្ញុំរាល់ឆ្នាំក្នុងនាមបងប្អូនទោះជាយ៉ាងណាក៏ត្រូវទៅមកបាទស្គាល់ឯគេចាត់ទុកថាខ្ញុំសំដាងប៉ុន្តែប៉ារបស់ខ្ញុំមិនសំដាងដូចជាខ្ញុំទេខ្ញុំដឹងថាការស្លាប់របស់ប៉ាខ្ញុំគួរតែទទួលខុសត្រូវប៉ុន្តែខ្ញុំមកតាមឈានយងທາງបដូរស្លាប់រស់ខំអស់ពីកម្លាំងកាយចិត្តទុកវាជាបងប្អូនបកកើតហេតុអីពេលដែលប៉ាខ្ញុំលោកទឹកសម្លាប់ខ្លួនវាមកខត់ខ្ញុំដឹងថាខ្ញុំគ្មានសិទ្ធិស្អប់ឈានយងທາງនេះប៉ុន្តែខ្ញុំបានតែជាស្រ័យវាជារៀងរហូតលោកចៅខ្ញុំចេញទៅធ្វើបាយប៉តសិនអរគុណអរគុណឃីងឲ្យខ្ញុំរកបានតំណែងថោកភាគហ៊ុន 5% គួរតែទិញគួរសមអីខ្ញុំយល់ថាលក់ជូនសាសមណាផឹកមកកាន់ទៅលោកបងហ្វានមកមកផឹកមួយហើយក្រោយប្រជុំក្រុមនយោខ្ញុំនឹងឯងគឺសឹងថាភាពស្មើគ្នាអញ្ចឹងល្អចំពោះនឹងម៉ារីដែរកូនប្រសាថ្ងៃក្រោយធ្វើការអាចពិគ្រោះគ្នាមិនធ្វើជាប្រធានអាកាសស្រាច់ចិត្តទេអំប្រុសអំភ្លេចថាខ្ញុំនឹងហាវើតបានផ្ដាច់ពាក្យនឹងគ្នាហើយមែនទេណាមួយជាទូទៅខ្ញុំគោរពយោបល់គេរកគ្នាណាច្បាស់ជាអាចពិគ្រោះជាមួយនឹងអស់លោកនាយោហើយមើលនេះមុននោះអំខ្វះការអប់រំកូនទើបបណ្ដាលឲ្យគេធ្វើខុសបែបនេះក្មួយចង់បន្ទោសក៏បន្ទោសអំបងលោកប៉ាកុំចឹងអីប៉ាព្រោះតែថ្ងៃក្រោយកូនអាចមានប្រពន្ធល្អម្នាក់ត្រូវបន្ទោសកូនពីមុនមិនចេះថែរសាទើបបណ្ដាលឲ្យដូចមានពេលនេះខ្ញុំក៏ឃើញ Harvard គាត់ពិតជាកែប្រែច្រើនមែនតែខ្ញុំទម្លាប់នឹងម្នាក់ឯងក៏ចង់ព្យាយាមធ្វើការដែរហេតុនេះរឿងមនុស្សសេចក្ដីតនាឲ្យទៅតាមដំណើរទេអមែនហ្នឹងលោកប៉ាមកចុះមកនេះគឺគ្មានបដិសេធនឹងខ្ញុំទេបានន័យថាខ្ញុំនឹងមានឱកាសហឺសម័យនេះគឺមិនដល់វិញឯងអាកាសទេប៉ាយល់ហើយឲ្យផានសៀវជានោះធ្វើជានាយកប្រតិបត្តិសិនទៅលោកបងហ្វាងនាយកប្រតិបត្តិរ៉ូម៉ុនតាក្នុងដៃគ្មានភៀកហ៊ុនបានន័យថាគ្មានអំណាចពិនអ្នកណាធ្វើក៏ដូចគ្នាដែរនិយាយត្រូវទុកឲ្យវាធ្វើសិនទៅមកផឹកមកកាន់ទៅអឺបោះឥឡូវកូនយល់ហើយហាត់អីក៏ប៉ាបាត់បង់តំណែងប្រធានហើយនៅតែតាំងចិត្តស្ងប់ទៀតប៉ាអាចមើលស្ថានភាពច្បាស់ដល់ម្លឹងរៀបទុកដាក់បានត្រឹមត្រូវល្អខ្ញុំចំណាយពេលយូរក៏រៀនមិនចេះដែរកូនសន្សំបទពិសោធន៍ច្រើនហើយសង្ឃឹមចឹងចុះគិតទៅខ្ញុំនៅមានបទពិសោធន៍តិចបានកាត់តំណែងប្រធានលឿនម្លឹងខ្ញុំខ្លាចទៅទប់ទល់មួយឆ្នាំទេកុំខ្លាចអីសំខាន់គឺត្រៀមខ្លួនជានិច្ចព្រោះព្រំលិខិតអាចមកសារលបងកូនគ្រប់ពេលទាំងអស់រៀបលើខ្ញុំចឹងចំណាំផ្លូវបានទាំងអស់មែនតែរកប៉ាន់ស្មានមិនឃើញខាងមុខស្រាប់តែជួសជុលផ្លូវអានេះខ្ញុំក៏ដាក់រូបមន្តផ្លូវចាប់អារម្មណ៍ស្ថានភាពចរាចរណ៍ខាងមុខខ្ញុំយល់ហើយតែអំប្រុសនឹងឈានចុងថាំងក្រែងកំពង់សហការឯងនៅសុកសុកមិនបានជាពួកគេចឹងតែតើពួកគេគឺសាងលើផលប្រយោជន៍ឲ្យតែមានផលប្រយោជន៍ធំច្បាស់ជារមើលគុណអសច្ច
ាទលុយហើយសម្ដែងឲ្យល្អមើលណាទឹកចិត្តចាស់បកគលខ្ញុំចាស់ផឹកបកកែវទៅផឹកបកកែវយីល្បងហ្វានខាន់ជួបគ្នាយូរហើយខ្ញុំទទួលដំណឹងថាលោកឈិននៅមុនពេលកុយបាត់ឃ្លាំងមិនសតែបានលោកបានភិកហ៊ុនមិនសតែចោលអស់ហើយម្ដងនេះគាត់ពិតជាយល់ដឹងមិនល្អណាស់តាមមើលគាត់ច្បាស់ជាចំណាញ់កັບក្ដៅហើយល្បងហ្វានខ្ញុំនឹងល្បងសតតែម្ចាស់ហ៊ុនធំនៅមិនសតែបើមិនសតែដួលបាត់ជើងទ្រព្យសម្បត្តិខ្ញុំនឹងល្បងច្បាស់ជារួញតូចអ្នកណាបានប្រយោជន៍ធំអ្នកបានផលមិនច្បាស់ជាឈិនយងថោកទេល្បងហ្វានបើលោកបងកាន់តំណែងប្រធានឈិនយងថាងនៅតែអាចព្រមឬបដិសេធខាងលោកតាលោកបងមិនអាចអាកាន់ម្នាក់ឯងទេអើចុះកូនខ្ញុំវិញហាវើតមានបទពិសោធន៍តិចណាស់វាមិនអាចបញ្ជាឈិនយងថាងបានទេតើពិតអាចចង់បបាយបបាក់យើងកុំឲ្យប្រហិនពេលលោកបងហ្វានទោះជាលោកបងមិនគិតដល់ការសហការរបស់យើងច្រើនឆ្នាំលោកបងក៏គួរតែគិតដល់មេនីនិងហាវើតបើយើងប្រឆាំងតទៅទៀតមានប្រយោជន៍អីចំពោះពួកគេបានប៉ាក្មេងម្នាក់បន្ទូជាស្លាប់អោបដំណែងប្រធានកូនខ្ញុំមិននឹងអាយសុកស្រួលឈប់គិតទៅលោកបងហ្វានខ្ញុំសុកចិត្តបោះបង់ដំណែងប្រធានតែពុតចដកខ្លួនមែនប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយលក្ខខណ្ឌអីអ្នកទទួលដំណែងប្រធានមិនសើតាយគឺត្រូវតែមេនីឲ្យមេនីធ្វើជាប្រធានឲ្យខំក្រងពីក្រោយមានអីខុសផ្លាយឲ្យឯងធ្វើប្រធានលោកបងហ្វាននិយាយត្រង់ទៅចុះខ្ញុំយល់ថាមេនីជាមនុស្សដែលមានលទ្ធភាពណាស់មិនបាច់ខ្ញុំគ្រប់គ្រងទេម្យ៉ាងទៀតមេនីនឹងហាវើតអាចនៅជុំគ្នាឆាប់ឆាប់នេះយើងត្រូវធ្វើនោះគឺកុំឲ្យអ្នកក្រៅទទួលផលប្រយោជន៍ល្អមិនថាមិនអាចពីគ្រោះគ្នាទេតែឯងត្រូវឲ្យខ្ញុំបើកចិត្តស្មោះឯងខ្ញុំចង់ឯងផ្ទេរភីហ៊ុនមកសិតតើ 5% ឲ្យខ្ញុំបើឯងសុខចិត្តខ្ញុំយល់ព្រមឲ្យមេនីកាន់តំណែងប្រធានការពិតនេះគឺជាគម្រោងរបស់ប៉ាន់តែប៉ាធ្វើឲ្យច្រើនដល់ម្លឹងក៏ព្រោះតែទប់ទល់នឹងកញ្ជ្រុងកញ្ចាស់នោះដែរតែលោកប៉ាប៉ាលក់ភាគហ៊ុន 5% អំប្រុសក្នុងតម្លៃទាបប៉ាខ្លាចគាត់នឹងកាត់តម្លៃតែ 5% អាចដូរបានសិទ្ធិដឹកនាំមកវិញប្រកាសជាល្អណាស់មែននេះនិយាយរួមទៅថ្ងៃក្រោយគុនប្រមោះផ្ដុំស្មារតីដាក់លើមិនសើតៃធ្វើជាប្រធានឲ្យល្អទៅបានហើយដឹងហើយប៉ាជោគជ័យលីសុកចិត្តលក់បានភាគហ៊ុន 5% ឲ្យ Harvard ដើម្បីដូរយកតំណែងជាប្រធានមេនីកានគាត់ចាត់ទុកថាមានពុតត្បុតអក្រក់ទោះបីជាត្រូវទ្រង់យ៉ាងណាក៏ឲ្យកូនទៅពីអ្នកជាម្ចាស់ភាគហ៊ុនធំនៅមិនសតាយដែរគ្មានការខាតបង់នោះទេពួកគេដាក់ខ្ញុំធ្វើជានាយកប្រតិបត្តិតាមពិតគឺគ្រាន់តែឲ្យខ្ញុំពាំងក្របឲ្យគេឲ្យលើមិនសតាយខ្លាយទៅជាតកោចុកនឹងលោកទៅពីហើយបងរួមចូលគ្នានឹងស្រីចង្រៃនឹងចំនួនភៀកហ៊ុននៃក្រុមនាយកទាំងអស់នោះទាំងពីរគ្រួសារគួរតែអាចស្មើភាពគ្នាហើយនេះហើយជោគជ័យលីងទើបខំអូទាញលោកអ៊ីហ្វានខ្ញុំយល់ថាក្នុងនោះច្បាស់ជាមានកម្លាំងស្នូលនៃរបស់ឯងគឺបើចង់ប្រឆាំងនឹងអធិពលពួកគេត្រូវទៅប្រជែងយកភៀកហ៊ុនបានច្រើនជាបញ្ជីតែមួយទេបើខ្ញុំកាត់ចោលមនុស្សមួយក្រុមដែលខ្ញុំនិយាយមិននេះនៅខាងក្រៅគួរតែមានភៀកហ៊ុន 30% ទៀតមិនមែនមិនបានទេប៉ុន្តែត្រូវតែចំណាយលុយច្រើនយើងត្រូវតែកម្ចាត់បានឆាប់បើមិនចឹងទេវាយស្មៅបងអល់ពោះខ្ញុំដឹងថាមានការលំបាកប៉ុន្តែខ្ញុំអាចគិតមើលមានវិធីផ្សេងទេម៉ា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 ជួយត្រីអជួយត្រីអជួយត្រីអឲ្យខ្លាយទៅជានយោបាយប្រតិបត្តិបីសន្តាយផឹកបកាយទៅពិតជាគួរឲ្យលីខ្លួនណាអាយ៉ាប្រកាសថ្ងៃក្រោយមានខ្ញុំនឹងឯងមិនសមថាមិនសន្តាយមិនអទៅផឹកមិញនេះលោកបងចូលរួមជាមួយលោកអ៊ីហ្វានទុកខ្ញុំជាទីងមុង
ឥឡូវមកណាត់ខ្ញុំវិញយ៉ាងម៉េចដែរតើជាមួយគាត់មែនទេអើអ្នកនិយាយបើត្រូវគ្នាគឺឈប់រំលឹកទៅនិយាយរួមឯងថ្ងៃក្រោយទើបជាគូកនខ្ញុំពិតប្រាកដតែទោះបីជាពួកអរដូចឲ្យស្រីចង្រៃនោះកាន់តម្លៃជាប្រធានខ្ញុំក៏មានប្រជួបបាយគីជួបឧបសគ្គគ្រប់ពេលបាទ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 លោកបងថាងទីបំផុតលោកបងដឹងថាណ៎ណាអាចជួយលោកបងបានហើយដឹងដឹងដឹងខ្ញុំដឹងតាំងពីដំបូងម្លេះប៉ុន្តែឯងជាអ្នកប្រាប់ខ្ញុំឲ្យទៅរកឲ្យកូនតកូនលោកនោះមកជួយជ្រោមជ្រែងមិនឹកស្មានថាពីអ្នកនោះរំលឹកកូនដល់ម្លឹងដល់ត្រូវសោយគូនទើបខ្ញុំមកឈួតជាមួយនឹងពួកវាខ្ញុំបង្រៀនលោកបងឲ្យសហការជាមួយពួកវាប៉ុន្តែខ្ញុំមិនបានបង្រៀនលោកបងធ្វើតាមអំពើចិត្តធ្វើអ្វីមិនប្រាប់ខ្ញុំទេទោះជាខ្ញុំចង់ជួយលោកបងក៏រកជួយមិនកើតដែរអាយ៉ាគឺខ្ញុំចាស់ល្ងីល្ងើមកគ្រាឯងជាអ្នកធំចិត្តលាយមិនប្រកាន់ជាមួយនឹងមនុស្សចាស់ទេកុំនិយាយច្រើននិយាយរួមត្រូវស្ដាប់បង្គាប់ទប់ទល់ដើម្បីសិតតាយ៉ាងម៉េចខ្ញុំមានកម្រោងការឲ្យតែលោកបងរួមផ្សំទៅបានអាយ៉ាបានរួមផ្សំបានតើតើឆ្វេងដើរឆ្វេងដើរស្ដាប់ដើរស្ដាំជាការល្អណាស់ស្ដាប់ជាខ្ញុំទៅលោអមហកប៉ែឈាមនៅជំងឺមានបញ្ហាឥឡូវនេះនឹងនៅវិញហើយឯងក៏ព្រួយបារម្ភខ្លាំងពេកមិនបានជួយអញ្ចឹងមាញ់មិញដូចជាគ្រោះថ្នាក់ណាស់មិនអាចមានរឿងអីទេដឹងខ្ញុំគួរតែនិយាយជ័យវិញអ្នកជំងឺជាមនុស្សរុក្ខជាតិណាមួយសន្លប់យូរខ្លួនប្រានសរីរាង្គខុសផ្លៃពីយើងតាមពិតសភាពមិនធម្មតាទេឯងជាអ្នកផ្ទះប្រងព្រៀបផ្លូវចិត្តទៅប្រងព្រៀបផ្លូវចិត្តស្អីទៅជាទូទៅវានឹងនរណាស់តាមិនអាចមានរឿងទេតាមពិតទៅគ្រូពេទ្យប្រឹងអស់ពីសមត្ថភាពហើយត្រូវតែមើលលើឆន្ទៈរបស់អ្នកជំងឺលោកកុំនិយាយផ្ដាសណាវាមិនអាចមានអីទេមែនទេពិតមែនទេនេះស្ងប់ស្ងៀមបន្តិចទៅក្រៃលោកថាលៀងអាចស្ដាប់ឮឯងសុំទោសផងសុំទោសផងមើលគេបានល្អទៅមានការអីចុចក្តឹងអើការប៉ាត់មិនដឹងថាជួយត្រេកអឬក៏អត់ទេបានធ្វើជានាយកប្រតិបត្តិនៅមីសតាយច្បាស់ជារឿងល្អហើយនាយកនេះមានធម្មពលខ្លាំងឯងគូតែឆ្លៀតចុកជីលីងគេដកខ្លួនចេញគឺប្រើអំណាចឯងធ្វើការសម្រេចចិត្តខុសខ្លះធ្វើឲ្យមិនសេតើបាស់ជើងហើយយើងបានជោគជ័យដកខ្លួនថយទៅលីងគូឥឡូវនេះគឺគ្រាន់តែក្នុងនាមតែប៉ុណ្ណោះអ្នកជំរឿពិតប្រកបនោះគឺក្រុមហ៊ុនកំពុងតែឲ្យមិនសេតើបូរួមជាមួយនឹងចុកម៉ងលីងមិនមែនស្រេចតែគាត់និយាយនោះទេមិនមែនតែចុកជីលីងបានផ្ទេរភាគហ៊ុន500ឲ្យទៅលូជាហៅប៉ុន្តែឲ្យកូនគេកាន់កាប់ភាគហ៊ុនធំនៅមិនសេតើដដែលដូច្នេះហើយសិតអាកាត់នៅក្នុងដៃពួកគេដដែលបានន័យថាវាគ្រោះគ្រងទាំងអស់លេងហ្គេមអាចគ្រោះឡើងវិញអត់កំណត់មែនមនុស្សក៏មានទេខ្ញុំនៅរៀបចំដល់ហើយមិនមែនទល់ច្រកទេអើខ្ញុំណាត់បងស្រីញ៉ាំបាយចាំគិតគ្នាទៀតនាំគ្នានិយាយលេងទៅទៅចាព្រីគោប្រាប់ឲ្យត្រង់ទៅរឿងនេះវាអស់បន្លាយយូរទេខ្ញុំចង់ដឹងថាពេលណាបានលុយឯខ្វះលុយចាយត្រូវហើយប៉ុន្តែគ្មានជួយបាយទេចាំខ្ញុំឲ្យខ្ចីខ្លះតើបាននេះអេលោកណាខ្ចីតែគឺមិនគ្រប់ទេហ្នឹងទៅតាក់ទងជីវិតហ៎កុំស្ដាប់នាងនិយាយតែប្រដាស់អីនាងនិយាយលេងទេដឹងស្រាប់ហើយខ្ញុំគ្មានសុវត្ថិភាពជាប់រហូតថ្ងៃណាមួយគឺមិនទាន់បានលុយគឺខ្ញុំនៅមិនសុខទេបើអាចទៅរត់ឆាប់ឲ្យមកខ្ញុំល្អជាងលោកណាខ្ញុំគិតមើលសិនចាំដំណឹងល្អពីឯងណាហ៎តែញ៉ាំបបោខ្ញុំមានមីកែវច្រើនណាស់ឡើទៅនេះអេមានពីអ្នកកំពុងគិតស្អីនោះណែឯងជួយស៊ើបខ្ញុំបន្តិចមកមិនបានចិត្តដើរបន្តលូចាយឡោណាអឺ
អូខេតើអ្វីវិញចាត់ចែងរួចហើយណាអញ្ចឹងឯងអាចធូរចិត្តហើយខ្ញុំអាចធ្វើតាមឯងប្រែប្រាំហើយអរគុណអញហើយកែនខ្ញុំមិនតន់លុយដល់ម្លឹងគឺមិនតន់ឯងពេកហើយខ្ញុំត្រូវការចាយលុយប៉ុន្មានអេតើខ្ញុំទទួលបានកម្រៃអញ្ចឹងទៅចាំខ្ញុំលក់បណ្ដាក់ទុនឲ្យឯងរួចគឺអាចផ្ទេរលុយចុកកណាត់នៃឯងបន្ទាប់មកទូរស័ព្ទប្រាប់ឯងអូខេអរគុណវ៉ាស្អាតខ្លាំងណាស់មែនណាខ្ញុំមិនកុហកឯងទេហ៎ចុះផ្កាយនៅបរទេសស្អាតដូចមួយនោះអញ្ចឹងដែរទេប្រកបណាតើបានទៅចាក់គ្រៀនហេតុអីខ្ញុំអាចឧស្សាហ៍នឹកនាមនុស្សម្នាក់ឯងប៉ះឯងឬក៏ម៉ាក់ឯងមិនមែនទាំងអស់នោះទេបើចឹងឯងនឹងនរណាគេឈីឈីចាងជឺឈីនរណាគឺចាងជឺឈីនាងរៀនថ្នាក់ទី3ហើយនាងអាយ៉ាខ្លួនក្មេងសោះតាមគេលួចស្រឡាញ់បងស្រីហ៎ស្អីតើឲ្យថាលួចស្រឡាញ់លួចឯងនិយាយមិននេះចង់តែបានឃើញនាងញញឹមគឺចង់តែដឹងថានាងកំពុងធ្វើអ្វីខ្លះតែមែនទេហ៎ពីខ្ញុំពីមុនក៏ដូចឯងអញ្ចឹងដូចស្រឡាញ់បងស្រីម្នាក់កាលនោះខ្ញុំអាយុ11ឆ្នាំទេឯបងស្រីនោះដូចជាទេពអសរអញ្ចឹងបង្ហាញខ្លួននៅចំពោះមុខខ្ញុំចាំពេលនេះលបងនៅស្រឡាញ់គាត់ទេច្បាស់ជាស្រឡាញ់ហើយណាមួយគឺកាន់តែស្រឡាញ់ខ្លាំងទៀតផងអើខ្ញុំវិញតែផ្លេចរឿងមួយតែហើយមិនរួមថ្នាក់ថាប៉ាឡើងឋានសួគ៌គឺអាចខ្លាយទៅជាផ្កាយមួយគ្រាប់ລະບ້ອງໂຕຈັກຣະຍານລະບ້ອງອາດຊ່ວຍເມືອຂ້ອຍເມືອປາກາຍຫນ່ວຍນາໂດຍປາບໍາພັດລະນາຂ້ອຍຊ່ວຍເມືອອ້າຍອ້າຍາຫນ່ວຍນີ້ມັນໂດຍຈະສະຫຼັກນີ້ຕິອາຫນ່ວຍນີ້ແມ່ນຕິຫນ່ວຍນີ້ຄືຂ້ອຍໂກກາປີອາຍຸ3ឆ្នាំລະບ້ອງຈັບຊ່ວຍຮອກເມືອປາກາຍຫນ່ວຍນາໂດຍປາຂ້ອຍយេណានាងជួយមើលទូរស័ព្ទមិញមើលក្នុងនឹងមានឯកសារអ្វីខ្លះអូខេយ៉ាបាច់មានតម្រុយទេខ្ញុំសង្ស័យនេះទូរស័ព្ទខាងនេះហ្វុងជោគជិលីងបានប្រះតាកតងជាមួយនឹងរ៉ាឆែលហើយជោគជិលីងហេតុអីក៏ធ្វើអញ្ចឹងគាត់ប្រាប់ថាចង់ប្រើប្រវត្តិមួយផ្សេងមកលួងលោមរ៉ាឆែលតែខ្ញុំជឿថាមិនស្រួលទេចំណៃថាហេតុអ្វីបានចង់ទុកទូរស័ព្ទនេះចម្លើយប្រហែលជានៅក្នុងនេះធ្វើការទៅធ្វើអីហ្នឹងសុំទោសចាំមកផ្លែនលបងហួយខ្ញុំធ្វើបែបបត់ហើយថានៅគេប្រាប់ថាឲ្យរំលឹកបងសល់តែកន្លែងមួយទេត្រូវតែសម្រាប់ចិត្តឲ្យលឿនរីងគូឯងថាឲ្យលឹកខ្ញុំនោះអីស្ថានភាពយ៉ាងម៉េចទៅហើយអណ្ដើកខ្ញុំនឹងថាឯងចង់នាំប្អូនប្រុសឯងទៅព្យាបាលនៅអាមេរិកមិនតែកទៅនឹងខ្ញុំទេខ្ញុំមិនបាននិយាយទេមិនកើតទេតាឯងមិនយល់ថារឿងនេះដូចជាមិនសូវស្រួលទេហ៎តាប៉ិតខ្ញុំក៏យល់រឿងនេះមិនធម្មតាដែរ
ឯងពីណាស៊ើបខ្ញុំហ៎រីងកូហេតុតែព្រួយបារម្ភពីឯងគឺស៊ើបមើលតើក្រុមហ៊ុននៃក្រុមហ៊ុនពេទ្យព្យាបាលនៅអាមេរិកនោះមានដំណឹងអាក្រក់ឥឡូវនេះសូមបីតរដ្ឋាភិបាលអាមេរិកក៏រងរឿងគេដែរហើយកុំនិយាយច្រើនពេកលុយទាំងនោះគឺជាញើសឈាមរបស់ខ្ញុំរកាលពួកឯងយកព្រមឲ្យខ្ញុំថ្ងៃនេះហើយលុយច្រើនដល់ម្លឹងត្រូវការពេលណាខ្ញុំគ្មានពេលទៀតទេអងប្រុសខ្ញុំត្រូវការជួយជីវិតណារីងកូស្អែកទៅបានទេស្អែកទៅខ្ញុំព្យាយាមហើយប៉ុន្តែលុយចំនួនច្រើនដល់ម្លឹងមិនមែនថាបានគឺបាននោះទេម្ដាយកុំជឿគាត់មានលុយគាត់យកមកទិញបានភៀហ៊ុនមិនសេតៃទាំងអស់មិនមកកងគឺមែនហើយខ្ញុំមានមូលហេតុរបស់ខ្ញុំមូលហេតុឯងគឺសង្ឃឹមថាឯងអាចរសារអត្តពលខ្លួនឯងនៅមិនសេតៃបន្ទាប់មកប្រកាសឲ្យសើបពីខ្ញុំហើយដឹងថាខ្ញុំមិនទាន់លុយចាយក៏មិនឲ្យខ្ញុំខ្ចីទៀតណាឯងស្គាល់អារម្មណ៍សិនទៅរីងគូធ្វើអញ្ចឹងគឺមិនចង់ឲ្យឯងត្រូវគេបោកទេត្រូវបោកគឺជារឿងរបស់ខ្ញុំទេមិនតែកតងពួកឯងទេកុំជួយរកលះវាណាតាំងពីដើមមកឯងមកគិតថាឲ្យលុយមកខ្ញុំនេះជាក្តីសង្ឃឹមចុងក្រោយដែលព្យាបាលប្អូនប្រុសខ្ញុំហើយឥឡូវខ្ញុំសួរឯងមួយម៉ាត់មានរឿងអ្វីក៏អត់ឥឡូវនេះគឺអត់ទេឡោះអត់មែនទេខ្ញុំចាប់ពីថ្ងៃនេះទៅចាក់ចេញពីក្រុមមួយនេះល្បែងមួយនេះខ្ញុំឈប់លេងហើយខ្ញុំក៏អញ្ចឹងដែរអ្នកទាំងអស់គ្នាឈាមតិចអ្ហ៎ដាក់អ្ហ៎យាយនដាក់ស្ដាប់ខ្ញុំបងស្រ័យសិនអញចាប់រវល់មានស្នេហាម៉ាធានតាព្យាបាលនៅអាមេរិកបន្តិចទៀតខ្ញុំចង់រកគ្នានិយាយគ្នាក៏ពិបាកដែរគឺឯងនាំទុកដាក់ខ្លួនតាតាមពិតមានរបស់ល្អមួយនៅឆ្វែលពីមុខឯងទៅមកយូរហើយអមរវល់នឹងគេខ្ញុំមិនដូចឯងខ្ញុំឆ្លាប់រៀបការក៏មានលោកខាងដែរមិននឹងហើយគេមិនយល់ទាស់ផងឯងគិតយូរម្លឹងធ្វើអីណាមួយលោកខាងត្រូវរើជាមួយគេណាអូនឹងច្បាស់ជាត្រូវរើហើយតែដល់ពេលច្បាស់ជាអភិជនមកថាធុញឯងនេះមិនមែនធុញទ្រាន់គឺពិបាកគប់ចិត្តឲ្យតែពេញចិត្តទៅគឺមិនប្រកាន់ទេខ្ញុំមិនដឹងថាគាត់ពេញចិត្តឬអត់ទេម្ដងនោះខ្ញុំតែបឮគាត់និយាយប្រាប់លោកខាងថាជាប់មានម្នាក់នៅលួយឆ្លាញ់ហើយលួយឆ្លាញ់ហ៎បានន័យថានៅទីងងឹតមិនតាន់ឆ្លាញ់អញ្ចឹងទៅចាត់ទុកលួយឆ្លាញ់មែនទេត្រូវចាប់ខ្លួនគាត់ភ្លាមហាយ៉ាកំអីស្នេហ៍បងនឹងប្អូនពិបាកណាស់ណាមួយខ្ញុំតែទុកបងហ្វងទៅម្ល៉េះព្រះហើយឯងនៅនិយាយវិនសិនប្រាប់ខ្ញុំម៉េះវិនសិនដូចខ្យល់អញ្ចឹងមិនដឹងតាបាត់ទេសុភមង្គលត្រូវប្រជែងតែខ្លួនឯងខ្ញុំឃើញឯងក៏យល់ថាទុញច្រានដែរសត្វចម្លែកខ្វះធម្មពលខ្ញុំមិនរវល់នឹងឯងទេខ្ញុំកាត់ខោឲ្យចុងជីសិនប៉ាហាត់ការីអាយ៉ាអស់ចានណាអរគុណត្រៃហើយយកចិត្តអ្នកចិត្តខាងណាស់លោកនេះខ្ញុំចូលចិត្តញ៉ាំផាត់ការីណាខ្ញុំប្រាប់ការសម្ងាត់ឲ្យដឹងមួយណាពីមុនពេលនៅរៀននោះផ្នែកលក់ក្នុងសាលាមិត្តរួមថ្នាក់ប្រុសម្នាក់លក់ប្រហាត់ការីប្រាប់ពេលខ្ញុំជួយជាវគាត់តែងតែឲ្យខ្ញុំលើកពីបិក្រមហើយជូននាងពេញចិត្តគាត់ទេអត់ទេគាត់រៀនមធ្យមឆ្នាំទី3កដោសាលាតែចាំលោកវិញប្រាប់បានលុយស្លាញ់គេទេថ្ងៃនេះសំណួររបស់នាងគួរចាប់ចិត្តម្ល៉េះសុំរូបថតរលេខត្រេញនាងយ៉ាងម៉េចទៅហើយខូចបាត់ហើយយកកំអាចចាប់ប្រធានអីមិនកើតទេនាងមើលមិនឆេះទេយីប៉ិតមែនហើយមកក៏ល្ងឹតឆឹងហើយជិះខូចបាត់ហើយខ្ញុំជួយយកទៅជួសជុលយកជ្រើហើយខ្ញុំទៅសម្រាប់សិនហើយរីត្រីសុស្ដីប៉ាអ្នកសុកមិនក៏ប្របួលខ្ញុំមិនដាលេងទីនេះយ៉ាម៉េចបានធ្វើប្រធានលែងចុះកម្ដរប៉ាហើយអ
់ជាមិនមែនទេប៉ានាំកូនមកនេះគឺចង់ឲ្យកូនមើលរបស់ខ្លះមើលអីតើជួយជឿសូមរំថតមួយក៏ទុកចោលដល់តែមួយសប្តាហ៍បើសិនជាឲ្យយិនយិនទៅមួយផ្លែគឺរួចបាត់ទៅហើយលោកឈិនលេលៀបមកប្រើទឹកដោះគោដបងដៃមានអីអស្ចារ្យដែរទេម្ដងនេះគឺប្រើទឹកដោះគោដបងមកការពារថ្ងៃព្រោះរត់ទៅលឺគឺដឹងថាសអឲ្យរលោមផងមើលជើងស្រីម៉ូដស្រស់សង្ហាទៅទៅបងជិះថាំងធ្វើសកម្មភាពខុសស្នានតាមានអីល្អមើលទៅឲ្យកូនមើលការអប់រំផ្ទុយស្លាស់ហេចុកជីលីងនឹងមិនស៊ីតាយតាអោះលោកចៅលោកចៅលោកឈៀនមានចំណើចិត្តមុតមមទៅលើផលិតផលថ្មីលោកយកយ៉ាងម៉េចកូនដំបងដៃជាកំណត់ល្អណាស់ខ្ញុំក៏ចង់បានយកទៅធ្វើគំរូដែរអេលោកបងថាំងឲ្យអាយពីលោកក៏បានដែរយកទៅឲ្យបុគ្គលិកខ្លះសឹកខ្លះដកពិសោធន៍ទៅចង់យកគំរូនោះមិនត្រឹមតែខ្ញុំទេនៅមានស្ត្រីទាំងអស់នោះទៀតក៏ចង់បានដែរមែនទេអើត្រូវត្រូវយកបានយកបានយកបានមិនចឹងត្រូវហើយការប៉ិតត្រីអ្នកឈួតនឹងថតបាត់បាំងចិត្តចង់យកក៏មិនបានដែរផលិតផលថ្មីរបស់យើងគឺពូស្ត្រីតែពេលនេះមានប្រុសប្រុសបាត់បាំងចិត្តពួកគេចូលទៅយកមិនបានអញ្ចឹងបានប្រយោជន៍អីទៅមិនទេលោកបងថាំងបានហើយគំរូនោះមិនបាច់យកទេលោកបងទុកឲ្យស្រីស្រីចុះអូខេបាយបាយទៅយើងអើមើលតើបានមិនបានទេបាញ់ទៅវិញទៅវិញទៅវិញចំពោះលោកចៅរីកូននេះតើលោកមានអីតបវិញលោកមានប្រសាសន៍ណាលោកបងថាពិសាទឹកទៅកាមិញណាចាត់ចែងណែនាងឈុនផ្នែកឃោសនាដេញវាចោលចាំអាសឹងទីនេះហើយចូលជីលីងអុកលុកកន្លែងខ្ញុំបើខ្ញុំមិនធ្វើឲ្យលុតជង្គង់ទេខ្ញុំមិនទៅកោឈៀនទេលបងខាងតាណាណែលបងថាអាចបុកគេស្លាប់ឡើងយេសាប់ដៃពីបាក់ចូលជីយោគូដាច់អូវិញកោយ៉ាជីសាន់សាប់曾经冰封都要固守，囚禁了孤狗，仍背着狠手，从天际至地尽头，剧痛要找一个出口。如正上有拿把酒，说想一直变厚，若我的心变石头。计算中每个预谋，大局早望透，无情没。